លោកសនគិជនជាទីគោរពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញលិខិតក្នុងឱកាសបើកបៈវិសនការឆ្នាំសិក្សា2022-2023ដែលត្រូវនៅថ្ងៃទី2ខែមករាឆ្នាំ2023ដូចនេះជាបន្តសម្ដីលោកអ្នកនាងទទួលជ្រាបនៅអតិន័យនៃសាលិខិតរបស់សម្តេចតេជោហ៊ុនសែនដូចតទៅ សម្ដេចនាយោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញនៅលិខិតនៅក្នុងឱកាសបើកបើកវេសនាកាឆ្នាំសិក្សា2022-2023នៅថ្ងៃច័ន្ទទី11ខែបុស្ចឆ្នាំខែចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី2ខែមករាឆ្នាំ2023ខាងក្រៅនេះគឺជាលិខិតរបស់សម្ដេចនាយោហ៊ុនសែននៅក្នុងឱកាសបើកបើកវេសនាកាឆ្នាំសិក្សា2022-2023ដោយមានខ្លឹមសារដូចតទៅ មួយគួយចៃចៃសរសានុសិសជនរមជាជាទីស្នេហា ក្រសួងអប់រំយុវជននិងកីឡាបានកំណត់យកថ្ងៃទី2ខែមករាឆ្នាំ2023ជាថ្ងៃបើកទំព័រថ្មីនៃការចាប់ផ្តើមជីវិតសិក្សាដំបូងរបស់ក្មួយៗនិងចៃចៃដែលเติบនឹងដល់អាយុចុរៀននិងជាថ្ងៃចុរៀនឆ្នាំសិក្សាថ្មីរបស់ក្មួយៗចៃចៃជាសិស្សអនុស្សិស្សជាកុលបុត្រកុលធីតាជាទីស្រឡាញ់របស់យើងគ្រប់ៗគ្នានៅក្នុងគន្លងប្រករដីភាពថ្មីនៃវិស័យអប់រំ ដើម្បីឲ្យដំណើរការឆ្នាំសិក្សាថ្មី2022-2023នេះទទួលបានលទ្ធផលល្អប្រសើរតាមការគ ρον តុកទូលបង្គំខ្ញុំប្រកាសថាខ្ញុំសូមលើកឡើងនូវចំណុចមួយចំនួនដូចខាងក្រោមទី1ក្រសួងអប់រំយុវជននិងកីឡាត្រូវបន្តដឹកនាំនិងអនុវត្តឲ្យកាន់តែមានប្រសិទ្ធភាពនិងប្រសិទ្ធផលនៅទស្សនៈទីនគលងប្រក្រតីភាពថ្មីនៃវិស័យអប់រំដោយធានានៅការផ្តល់នូវសេវាអប់រំដែលមានភាពទុនរស់រវើក នឹងភាពឆ្លៃតបទី2กระทรวงអប់រំយុវជននិងកីឡានិងអ្នកបែបព័ន្ធត្រូវបន្តអនុវត្តនិងគ្រប់គ្រងដល់ការអប់រំតាមបែប digital ដើម្បីឲ្យកម្ពុជាអាចឈាននឹងឆ្លៃតបទៅនឹងសាភៀបជាតិនិងតាមបណ្ដានៃសកលលោក ទី3ក្រសួងអប់រំយុវជននិងកីឡាត្រូវបន្តអភិវឌ្ឍសមត្ថភាពនិងកសាងប្រព័ន្ធអប់រំឲ្យកាន់តែរឹងមាំមានភាពរស់រវើកមានកំណិនយភាពនិងកាន់តែធានាបាននៃភាពស័ក្តិសិទ្ធនៃការដឹកនាំនិងគ្រប់គ្រងរបស់បុគ្គលិកនៃគ្រប់លំដាប់ថ្នាក់ជាពិសេសការគ្រប់គ្រងនៃកម្រិតសាឡារី ទី4ក្រសួងអប់រំយុវជននិងកីឡាត្រូវខិតខំកែលម្អសេវាអប់រំនិងកម្មវិធីអប់រំដើម្បីកសាងធនធានមនុស្សឲ្យឆ្លើយតបទៅនឹងដំណើរការទីផ្សារកាងងារនៅក្នុងយុគសម័យ Digital និងសេដ្ឋកិច្ច Digital និងប្រកបដោយជំនាញក្នុងសតវត្សរ៍ទី21ជាពិសេសការអប់រំវិជ្ជាជីវៈបច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យា ទី5ក្រសួងអប់រំយុវជននិងកីឡាត្រូវបន្តការយកចិត្តទុកដាក់ចំពោះគ្រូបង្រៀនទាំងសកលភាពនៅក្នុងការបំពេញកាងារក៏ដោយជាការលើកកម្ពស់គុណវັດគ្រូបង្រៀននៅក្នុងក្របកម្រិតជាពិសេសការបង្រៀននិងរៀនតាមបាយបច្ច័យកាវិជាទំនើប ទី6ក្រសួងអប់រំយុវជននិងកីឡានិងគ្រឹះស្ថានសិក្សាក្នុងក្របកម្រិតត្រូវខិតខំពងរក្សាកដានុពលរបស់ខ្លួនទាំងខាងផ្នែកហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តទាំងសេវាបង្រៀននិងរៀនដើម្បីឲ្យសាលារៀនរបស់យើងក្លាយទៅជាសាលាកុមារមេត្រីកម្រិតអភិវឌ្ឍជាសាលារៀនចំនួនថ្មីនិងជាសាលារៀនរបស់សហគមន៍ប្រកបដោយប្រសិទ្ធភាពនិងគុណភាព ទី7ក្រុមគ្រឹះស្ថានសិក្សាសូមបន្តលើកកម្ពស់សុខភាពសិក្សានិងការឆ្លើយតបទៅនឹងក្រុមហាន្ត្រាយដែលបន្តអនុវត្តតាមអភិក្រម3កុំនិង3ការពារជាពិសេសត្រូវមានយន្តការនិងវិធីសាស្ត្រការឆ្លើយតបភ្លាមភ្លាមទៅនឹងប្រធានសកម្មនីតិ ទី6គ្រឹះស្ថានសិក្សាគ្រប់កម្រិតត្រូវបន្តរៀបចំបរិស្ថានសាលារៀនស្អាតសាលារៀនបៃតងឲ្យស័ក្តិសមជាទីកន្លែងសម្រាប់ការអប់រំនិងបណ្ដុះគំនិតស្អាតស្អំអិរិយាបថល្អក្នុងគ្មានកាយញោមញីផ្លូវចិត្តផ្លូវកាយទី9លោកគ្រូអ្នកគ្រូទាំងអស់សូមបន្តដ ਾਇ តួជាបុគ្គលណໍາមុខជាឪពុកម្ដាយទី2ជាមេកុទេស្ជាអ្នកស្រីជ្រាវជាទីប្រឹក្សានិងជាអ្នកឆ្នៃប្រឌិតដោយត្រូវខិតខំប្រឹងប្រែងអភិវឌ្ឍសមត្ថភាពរបស់ខ្លួនជាប្រជា ទាំងខាងផ្នែកចំណេះដឹងទាំងវិធីសាស្ត្របង្រៀនរួមទាំងការប្រើប្រាស់បច្ចេកាវិទ្យាប៉ដេមីននិងភាសាបរទេស ទី១0ក្មួយៗសិស្សានុសិស្សយុវជនយុវនារីទាំងអស់សូមបន្តខិតខំរៀននិងស្ ্লাই ជ្រាវឲ្យបានខ្ជាប់ខ្ជួននិងចូលរួមឲ្យបានសុស័កសុស្រាមនៅក្នុងអង្គើល្អដើម្បីការរីកចម្រើននៅក្នុងគ្រួសារក្នុងសង្គមនិងប្រទេសជាតិយើងទាំងមូលជាពិសេសត្រូវនៅឲ្យឆ្ងាយពីគ្រឿងញៀននិងការប្រព្រឹត្តអង្គើអបៃមុខផ្សេងៗ ទី11ក្រសួងស្ថាប័នព ਿਆ ពួនអញ្ញាធមដែនដីសហគមន៍និងអ្នកព ਿਆ ពួនទាំងអស់សូមមន្តចូលរួមនឹងគាំទ្រឲ្យកันតែសកម្មតាមទៀតនៅក្នុងការអភិវឌ្ឍសាលារៀនព្រមទាំងបន្តជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីការកាពីកម្មាពីអាเภอហិង្សានិងពលកម្មកម្មាគ្រប់តម្រង ទី12មីដាបៃដាអ្នកអនុព្យាបាលគ្រប់រូបសុំនំកូននំចៅមកចេះឈ្មោះចរៀននិងបន្តផ្ដល់ការគ្រប់គ្រងនិងលើកតទឹកចិត្តនិងជួយបង្រៀនបន្ថែមដល់កូនដល់ចៅតាមគ្រប់រូបភាព ទី12ក្នុងស្ថានីយ៍ BCU ទូរទស្សន៍រដ្ឋនៃឯកជននិងប្រព័ន្ធផ្សព្វផ្សាយទាំងអស់សូមបន្តជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីយុទ្ធនាការនៃការប្រម៉ូកកម្មវិធីចូលរៀននិងសារៈសំខាន់នៃការអប់រំជាពិសេសការផលិតកម្មវិធីអប់រំនិងវីដេអូបង្រៀនដើម្បីឲ្យសេវាអប់រំកាន់តែកឈានទៅដល់កម្រិតគ្រប់ទិសកន្លែងគ្រប់ពេលវេលាស្របទៅនឹងទស្សនៈទាននៃការអប់រំពេញមួយជីវិតជាថ្មីម្ដងទៀតទូលបង្គំខ្ញុំព្រះកតនៈ អ្នកខ្ញុំសូមថ្លែងអំណរព្រះគុណចំពោះព្រះដឹកជគុនព្រះសង្គ្រុបព្រះអង្គសូមអរគុណចំពោះបងប្អូនជនរួមជាតិលោកគ្រូអ្នកគ្រូបុគ្គលិកអបរំទាំងអស់ព្រមទាំងដៃគូអភិវឌ្ឍវិស័យឯកជននិងអង្គការមិនមែនរដ្ឋាភិបាលនិងសហរសជននីនីដែលតែងតែចូលរួមចំណែកកសាំងនិងអភិវឌ្ឍវិស័យអបរំក្នុងកម្ពុជាឲ្យមានដំណើរការកាន់តែរីកចម្រើនគួរជាទីមោទនៈនៅក្នុងរយៈកាលកន្លងមកនេះនិងសូមបន្តជួយឧបត្ថម្ភគាំទ្រ នឹងផ្ដាល់នៃកិច្ចសហការល្អតទៅទៀតដើម្បីបុព្វហេតុអភិវឌ្ឍវិស័យអប់រំបណ្ដុះបណ្ដាលធនធានមនុស្សនៅកម្ពុជាជាទីបញ្ចប់ក្នុងឱកាសបើកបាវេស្ណការឆ្នាំសិក្សាថ្មីປີ2022 2023នេះទូលបង្គំខ្ញុំព្រះការិនាខ្ញុំសូមប្រគេនពព្រះដែយជគុនព្រះធរានុធិរៈគ្រប់ព្រះអង្គនិងសូមជូនពសំដេចឯកឧត្តមលោកជំទាវលោកលោកស្រីលោកគ្រូអ្នកគ្រូគួយៗសាសនិកសិស្សនិងបងប្អូនជំនុំជុំជាតិទាំងអស់នឹង ទូទាំងប្រទេសសំប្រកបដោយប៉ោទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាយសំអព្រះគុណនិងសំអគុណ